ក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅកម្ពុជាបានបញ្ជាក់ថានៅពេលដល់ខ្លីខាងមុខនេះឃើញថាបាននឹងដាក់អនុវត្តនៅបទបញ្ញត្តិបាទស្ដីពីការអនុញ្ញាតក្នុងការបោះផ្សាយលក់មូលនិធិដើម្បីរួមចំណែកនៅការគៀងគរពីប្រភពទុនពីផ្សារមូលបត្រកម្ពុជា ជាដំណឹងសៀងធីរិតអគ្គនាយករងនៃរដ្ឋាភិបាលមូលបត្រកម្ពុជានៅក្នុងសិក្ខាសាលាស្ដីពីហិរញ្ញប្បទានប្រកបដោយនិរន្តរភាពនៅព្រឹកថ្ងៃ2ខែវិច្ឆិកា2022នេះបានបញ្ជាក់ថាគឺមកដល់បច្ចុប្បន្ននេះផ្សារមូលបត្រកម្ពុជាបានបន្តទៅមុខជាលំដាប់តាមរយៈការចូលបញ្ជីលក់មូលបត្រនិងការចូលរួមរបស់តួអង្គពាក់ព័ន្ធផ្សេងៗទៀត ឯកឧត្តមបានបន្តទៀតថាដូច្នេះតេតងទៅនឹងការបោះផ្សាយលក់មូលនិធិនេះគឺសំដៅទៅដល់ការបោះផ្សាយដោយធ្វើឡើងតាមរយៈក្រុមហ៊ុននិងទូអង្គពាក់ព័ន្ធដែលទទួលបានអនុញ្ញាតបាននិងការអនុញ្ញាតពីក្រសួងស្ថាប័នមូលបត្រហើយក៏នឹងធ្វើការបោះផ្សាយស្របតាមបទបញ្ញត្តិដែលចេញជាធរមានពេលឆាប់ៗខាងមុខនេះបច្ចុប្បន្នលោកមកកូនក៏បាននឹងកំពុងពិនិត្យលើពាក្យស្នើសុំបោះផ្សាយលក់មូលបត្រជាបន្តបន្តដែលនៅក្នុងនោះ មានការស្នើសុំបោះផ្សាយលក់សញ្ញាបត្របៃតងផ្សេងទៀតផងដែរការចូលរួមក្នុងការធ្វើហិរញ្ញប្បទានប្រកបដោយនិរន្តរភាពតាមរយៈការបោះផ្សាយលក់សញ្ញាបត្របៃតងគឺជាការចូលរួមចំណែកក្នុងការការពារទប់ស្កាត់ផលប៉ះពាល់នៃបម្រែបម្រួលអាកាសធាតុមកលើសេដ្ឋកិច្ចស្ថានភាពសង្គមនិងបរិស្ថានរយៈពេលវែងនៅក្នុងប្រជាណាចក្រកម្ពុជាក៏ដូចនៅលើសកលលោកយើងដឹងរួចហើយថា សញ្ញាបត្របៃតងគឺជាឧបករណ៍រដ្ឋវិធមួយដែលត្រូវបានបង្កើតឡើងនៅក្នុងគោលបំណងឆ្លើយតបទៅនឹងផលប៉ះពាល់នៃបម្រែបម្រួលអាកាសធាតុទៅលើសេដ្ឋកិច្ចស្ថានភាពសង្គមនិងបរិស្ថាននិងជួយដល់ការផ្ដល់ហិរញ្ញវិទាដល់ការអភិវឌ្ឍបៃតងនិងអភិវឌ្ឍប្រកបដោយនិរន្តរភាព ឯកឧត្តមហុងសុហ៊ូប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកនៃផ្សារមូលបត្រកម្ពុជាបញ្ជាក់ថាកើតមកដល់ពេលនេះកម្ពុជាមានក្រុមហ៊ុនចុះបញ្ជីចំនួន 17 ដែលរួមមានក្រុមហ៊ុន9បានចុះបញ្ជីជាភាគហ៊ុននិង8ទៀតបានចុះបញ្ជីជាសញ្ញាបត្រសាជីវកម្ម ឯកឧត្តមបានបញ្ជាក់ទៀតថាបច្ចុប្បន្នក៏មានក្រុមហ៊ុនមួយដែលកំពុងបំពេញនីតិវិធីបោះផ្សាយសញ្ញាបត្របៃតងដែលប្រតិបត្តិការចម្បងផ្ដល់សេវាកម្មជួលការិយាល័យ អាចារ្យរំលឹកឡើងបន្តទៀតថាសញ្ញាបត្របៃតងសង្គមនិងសញ្ញាបត្រនិរន្តរភាពគឺជាឧបករណ៍ហិរញ្ញវត្ថុថ្មីដែលមានភាពទាក់ទាញនិងផ្តល់ផលប្រយោជន៍ជាច្រើនមកកាន់សង្គមនិងសេដ្ឋកិច្ចស្របពេលដែលទីផ្សាររបស់កម្ពុជាទទួលបាននូវការចាប់អារម្មណ៍ជាមួយនឹងការកើនឡើងយ៉ាងខ្លាំងនៅចំនួនវិនិយោគិននិងទំហំនៃការជួញដូរបញ្ជាក់ផងដែរថាផ្សាររបស់កម្ពុជាត្រូវបានបង្កើតឡើងនិងចាប់ផ្ដើមដំណើរការជួញដូរជាលើកដំបូងនៅ
đại chia sẻ Krista thần nạc trong ca cục rộng ở Bắc Rọt.